ទីនេះបណ្ដាញផ្សាយព័ត៌មានកម្ពុជាវត្តសុខសីតំបន់យើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមនស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកលំដាប់តទៅនេះខ្ញុំបាទកុសលនិងសាការីខ្ញុំបាទមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃព្រហស្បតិ៍ទី8ខែមិថុនាគ្រិស្តសករាជ2005ដែលត្រូវនឹងថ្ងៃ14កើតថ្ងៃកោខែចេឆ្នាំរកាពុទ្ធសករាជ2606 លោកនាយកមន្តអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅព្រឹករលឹមថ្ងៃប្រហោះនេះរួមមានអំពីកម្មកររោងចក្រមួយនៅរាជធានីភ្នំពេញតវ៉ាបន្ទាប់ពីថៅកែកាត់លុយនៅពេលដែលពួកគេទៅបោះឆ្នោតគណៈបកកណ្ដាលអំណាចស្នើសុំរອບសន្លឹកឆ្នោតឡើងវិញជាលើកដំបូង អ្នកវិភាគថាការផ្ដល់ដំណែងថ្មីឲ្យអ្នកមិនជាប់ឆ្នោតកាន់តែធ្វើឲ្យប្រជាពលរដ្ឋអស់ជំនឿរួមជាមួយនឹងដំណឹងសំខាន់មួយចំនួនទៀតដែលនៅជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់នៅព្រឹកព្រលឹមថ្ងៃប្រហ័នេះដែរយើងខ្ញុំនឹងមានសេចក្តីរាយការណ៍និងបទវិភាគថ្មីៗពីទីតទីមួយត្រដំពីលទ្ធផលបឋមនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាថ្មីៗកន្លងមកនេះត្រូវបានអ
ដែលបានបញ្ជាក់ថាប្រទេសកម្ពុជាបានបន្តបន្ទាប់មកបាននាំគ្នាខិតខំកែប្រែឈ្មោះខេត្តខ្មែរនេះដើម្បីកម្ពុជាក្រោមជាច្រើនដងជាច្រើនសាកែចុះកែឡើងឥតឈប់ឈរដែលនាំដល់ការរំលាយបំបត្តិអត្តសញ្ញាណជាតិខ្មែរឲ្យអស់ពីដែនដីកម្ពុជាក្រោមលោកអនុបណ្ឌិតសឿនជុំជួនបំភ្លឺពីស្ដា ដើម្បីជ្រាបជ្រាបយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីសាននៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃប្រហ័សនេះនាងខ្ញុំសោមាសូមជូនខ្លឹមសារពិសេសតាមលំដាប់ដូចតទៅជាលើកដំបូងហើយដែលគណៈបកកណ្ដាលអំណាចស្នើសុំរອບសន្និសីទឆ្នោតឡើងវិញនៅក្នុងឃុំសង្កាត់មួយចំនួនដែលខ្លួនចាញ់ចាប់តាំងពីកម្ពុជារៀបចំការបោះឆ្នោតនៅខ្លួនឯងយោងតាមសេចក្តីប្រកាសព័ត៌មានចេញផ្សាយកាលពីថ្ងៃពុធបាន
ដឹងដល់ប្តឹងសុំរອບសញ្ញាឆ្នោតឡើងវិញចំណែកខ្សែ ចំណែកឯកណបៈសង្គ្រោះជាតិក៏ប្តឹងសុំរອບសញ្ញាឆ្នោតតាមការិយាល័យសរុបចំនួន16ដូចជាខេត្តស្ទឹងត្រែងកោះកុងសៀមរាបតាកែវនិងរាជធានីភ្នំពេញប្រធាននាយកដ្ឋានកិច្ចការបោះឆ្នោតនិងនីតិកម្មគណៈបកសង្គ្រោះជាតិលោកស្រីមេសុភារីអះអាងថាមូលហេតុនៃការប្តឹងសុំរອບសញ្ញាឆ្នោតនេះដោយសារតែឃុំសង្កាត់ខ្លះសម្លេងឆ្នោតរវាងគណៈបកទាំងពីរលើគ្នាតែបន្តិចដែលចំនួនសញ្ញាឆ្នោតប្រើការមិនបាននិងថាពេលរອບសញ្ញាឆ្នោត
លោកស្រីថាតាមច្បាប់ប្រសិនបើសំឡេងឆ្នោតមានភាពលំអៀងត្រឹមតែ 0.5% ចំពោះលក្ខខណ្ឌនៅក្នុងច្បាប់តែម្ដងបើសិនជាកាលណាលំអៀងយ៉ាងច្រើនបំផុតអូនគឺថាមប្រាំភាគរយការិយាល័យនេះគឺត្រូវតែរាប់ឡើងវិញឯងហើយក្រៅពីហ្នឹងគឺថាមានភស្តុតាងបញ្ជាក់ថាមានភាពមិនប្រក្រតីធ្ងន់ធ្ងរហ្នឹងក៏អាចស្ដឹងដល់បែបមានការរាប់ឡើងវិញដែរអ្នកនាំពាក្យកោចបលោកហងពទីឲ្យដឹងថាចំពោះសំណើសុំរាប់សម្លឹកឆ្នោតឡើងវិញលោកថាកោចបមិនទាន់សម្រេចនៅឡើយទេព្រោះកំពុងពិនិត្យទៅលើពាក្យបណ
ក្នុងនាមជាអ្នកការរដ្ឋសភាតឡងមកចឹងហើយគាត់ក៏ស្នើសុំឲ្យមានការរដ្ឋឡើងវិញណាដើម្បីរងតាមតលមានផតាំងចឹងគាត់អាចមានបញ្ហាអីហើយដែលគាត់អះអាងថាអាចមានជួយមិនប្រកបដីក្នុងការរាប់ឲ្យអីចឹងណានាយកប្រតិបត្តិអង្គការនិច្ចហ្វៃលោកសំគុណធីនីយល់ថាដំណើរការបោះឆ្នោតឃុំសង្កាត់លើកនេះហាក់មានភាពត្រឹមត្រូវច្រើនដោយសារកោជបបានខិតខំទៀងទាត់
ទិន្នន័យបោះឆ្នោតឡើងវិញបន្ទាប់បីមានភាពយឺតយ៉ាវក្នុងការប្រកាសលទ្ធផលបណ្ដោះអាសន្នក៏ដោយលោកបានសង្កេតឃើញថាតាមលទ្ធផលបឋមគណៈបកកណ្ដាលអំណាចហាក់បាត់បង់ចំណេញគ្រប់គ្រងបើទៀតនឹងអាណត្តិមុនមុនប៉ុន្តែលោកថាវាអាស្រ័យទៅលើការសម្រេចរបស់កោជបថាតើនឹងដោះស្រាយបណ្ដឹងទាំងនោះយ៉ាងដូចម្តេច ແລະສັນຄືຄືນະປະຊາຊົນປະດັງໃຫ້ສົມລອບຫຼັງເຈມືອະນິຈາໄຊໂດຍການສະບາຍເຊື່ອຈະບໍ່ໄດ້ມີປາປອນມາລັດຖ້າບໍ່ຊ្នោດອອກແລະເວປະດັງຖ້າສະຫຼັດຊ្នោດມັນບາຍການນັ້ນໄດ້ຄິດທໍາບາຍການມັນຕ້ອງໄປຫຼືຢ່າງໃດຫຼືກໍຢ່າງໃດຈຸດມຸ່ງມັນດັງວ່າອາດປາປອນດໍ່ການຫຼາຍ ការប្តឹងសម្រាប់សម្លឹកឆ្នោតឡើងវិញរបស់គណៈបកកណ្ដាលអំណាចជាលើកដំបូងហើយចាត់តាំងពីការបោះឆ្នោតគុំសង្កាត់និងថ្នាក់ជាតិដោយខ្លួនឯងនៅឆ្នាំ1998ប៉ុន្តែបើតាមឯកសារកាលពីបោះឆ្នោតឆ្នាំ1996ដែលរៀបចំដោយអ៊ុនតាក់នោះគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនក៏ធ្លាប់ដឹងតវ៉ាសម្រាប់សម្លឹកឆ្នោតឡើងវិញដែរបន្ទាប់ពីលទ្ធផលបោះឆ្នោតកាលនោះបង្ហាញថាគណៈបកហ្វុនស៊ិនប៉ិចរបស់សម
ដំណើរការនៃពីបន្ទប់ស្ថានភាពដែលជាបណ្ដុំអង្គការឃ្លាំមើលការបោះឆ្នោតបានកាត់ប្រាប់ថាគណៈបកប្រជាជនកម្ពុជានៅតែឈ្នះតំណែងនៃគុំសង្កាត់ភាគច្រើនដោយបានសម្លេងជាង ជាប់ពីថ្ងៃបន្ថែមកាលពីពេលបោះឆ្នោតកម្មករផ្នែកដេកកញ្ញាកៅផល្លាបានប្រាប់អ្នកសារព័ត៌មានថាកម្មករងចាក់ប្រមួយជាន់ប្រមាណ1000នាក់បានតវ៉ាទាមទារឲ្យតំណាងពួកគេដាប់នាក់បានធ្វើការធម្មតាវិញនឹងទាមទារសុំថៅកែកាត់លុយត្រឹម50%ខណៈពួកគេឈប់ពីថ្ងៃបន្ថែមកាលពីពេលបោះឆ្នោតកម្មករផ្នែកដេកកញ្ញាកៅផល្លាបានប្រាប់អ្នកសារព័ត៌មានថាកម្មករងចាក់ប្រមួយជាន់បាននាំគ្នាឈប់ចំនួន2ថ្ងៃបន្ថែមទៀ
ឥឡូវសួរពួកបងស្ម័គ្រចិត្តទាំងអស់គ្នាមែនអត់ក៏សួរការងារធ្លាក់ចុះមកហើយសហជីពខាងក្នុងមិនអោយដឹងហើយអត់មានប្រាប់កម្មតឲ្យដឹងថាទៅបោះឆ្នោតអត់អត់មានប្រាប់ទេចុះបងឯងហ្នឹងណាអតិថិជនរបស់ពួកខ្ញុំហើយពួកខ្ញុំនៅស្រុកឆ្ងាយមិនមែនថានៅចិត្តទេអ្នកខ្លះនៅតំបន់មានចិត្តនៅក្នុងពេញរាយបោះបាននៅបាត់ដបងនៅពោធិ៍សាត់នៅកំពង់ចាមនៅសៀមរាបឲ្យទៅតនអត់អ្នកស្បៃរៀងគេចង់ទៅបោះឆ្នោត
ដំណាងកម្មករម្នាក់ទៀតក្នុងចំណោមកម្មករតវ៉ានោះគឺជាចេតនាឬអង្គសហជីពដោយថាពួកគាត់សកម្មជនសហជីពចលនាកម្មករតែងតែជួយនឹងការពារផលប្រយោជន៍ជូនកម្មករហើយយ៉ាងទៀតសហជីពរបស់លោកកំពុងរៀបចំចុះបញ្ជីនៅក្នុងរោងចក្រនេះ ជួរដែលมันបានជួរដំណឹងដល់ពួកខ្ញុំហ្នឹងការជួរនេះដោយតកកហល់ដោយมันមានមូលហេតុច្បាស់លាស់ដែលចោលប្រកាន់លក្ខណៈថាខ្ញុំប្រព្រឹត្តបទល្មើសអីឬក៏ខុសលក្ខខណ្ឌការងារមានត្រា 3នយោបាយកថាដល់ស្រ័យវិវិតកម្មកោតកម្មបាតកម្មនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកវ៉ៃយុវតនាបានមានប្រសាសន៍ថាលោកមិនបានដឹងរឿងនេះនោះទេដោយលោកថាលោកមានទុននីតិដល់ស្រ័យត្រឹមតែក្នុងខណ្ឌពោធិ៍សែនជ័យចំណែកអ្នកនាំពាក្យក្រសួងការងារលោកហេងសួរទូរស័ព្ទចូលច្រើនដងមិនទទួល ការតវ៉ារបស់កម្មករនៅថ្ងៃដដែលនោះគេសង្កេតឃើញមានសមាជិកមួយចំនួនចាំខ្លោមមើលនឹងការពីរោងចក្រផងដែរក្រុមកម្មករបានឥតនឹងថារោងចក្រសៃលែនមានកម្មករសរុបចិត្ត 2 ការងារថ្នាក់ដឹកនាំនិងសកម្មជនរបស់ខ្លួននោះថាជាការរើអើងនិងប៉ុនប៉ងរំលាយសហជីពឯករាជ្យពីសំណាក់ភាគីក្រុមហ៊ុនហើយថាទង្វើរបស់ក្រុមហ៊ុននេះគេកំពុងតែរំលោភច្បាប់ស្ដីពីការងារនិងអនុសញ្ញារបស់អង្គការអន្តរជាតិខាងការងារឲ្យលើទាំងស្រុងសំពន់សហជីពនេះក៏បានអំពាវនាវសូមឲ្យក្រសួងការងារនិងអង្គការអន្តរជាតិអ្នកបញ្ជាទិញនិងស្ថាប័នពាក់ព័ន្ធផ្សេងទៀតជួយអន្តរាគមន៍ករណីនេះផងដែរ ជាជំនួយការរដ្ឋមន្ត្រីឬក៏ជំនួយស្ថាប័នរបស់រដ្ឋបើមិនមានអ្វីប្រែប្រួលទេមេឃុំចៅសង្កាត់របស់គណៈបកប្រជាជនដែលមិនជាប់ឆ្នោតជាង 4 រយនាក់នឹងត្រូវបានគណៈបកនេះចូលយកមកធ្វើជាជំនួយការនិងទីប្រឹក្សារដ្ឋមន្ត្រីនៅតាមក្រសួងស្ថាប័ននានាក្រោយពីលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់ចេញជាផ្លូវការកាលពីដំបូងឡើយមានលិខិតរបស់លោកសេរីម៉ែនសំអនក្នុងនាមលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានបញ្ជាឲ្យអ្នកចុះពង្រឹងបកនៅតាមខេត្តនីមួយៗត្រៀមខ្លួនទម្លាក់បម្រុងថវិកាដល់មេឃុំនិងចៅសង្កាត់របស់គណៈបកដែលមិនជាប់ឆ្នោតប៉ុន្តែក្រោយម
ហើយរបស់ក្រសួងមូលមួយចំតែវាវិទ្យាគណៈបកចំណាយក្តីទាំងគណៈបកប្រចាំក្តីនៅពេលដែលគឺមកឲ្យមានគុំចៅសង្កាត់របស់ខ្លួនដែលថាអត្តពលបានការគ្រប់គ្រងលោកគ្រូហ្នឹងគួរតែសិក្សាពីមូលហេតុដែរថាវិជ្ជាជនគេអត់ចូលចិត្តឬក៏វិជ្ជាជនគេចូលចិត្តបាទវិជ្ជាជនគេមិនចូលចិត្តកាលណាយើងព្យាយាមលើកទឹកចិត្តកាន់ខាងខាងទៀតអាហ្នឹងគឺវាមិនបានផលចំណេញអីដល់ក្រសួងហ្នឹងណាបាទ
នយោបាយប្រតិបត្តិសម្ព័ន្ធទៅអ្នកនាយកភិបាលសង្គមលោកសនជ័យយល់ថាការដែលតែងតាំងអ្នកទាំងនោះមកធ្វើជាជំនួយការនៅស្ថាប័នរដ្ឋនេះវាអាចធ្វើឲ្យប៉ះពាល់ដល់ប្រសិទ្ធភាពការងាររបស់អ្នកទាំងនោះលោកបញ្ជាថាប្រសិនជាខ្លួនមិនអាចធ្វើការងាររក្សាទំនុកចិត្តប្រជាពលរដ្ឋឲ្យបានពេញលេញនិងខ្លួនផងនោះការតែងតាំងនេះវាមិនត្រឹមតែបន្ថែមនៅបរិមាណមន្ត្រីកាន់តែច្រើនលើសនៅក្នុងជួររដ្ឋាភិបាលប៉ុណ្ណោះទេ
ตัวการสลายเชื้อโรคบางจุดเนื้อเนื้อบางแห่งเราพอต่างอย่างสำคัญมุ้ยแล้วตั้งแต่บาดเจ็บเราเจอกระดมปรึกษาคุมสกัดการที่ในอัตติบุญคามิตนาที่ก่อนเราผมตีมันโดยจะหายยังจึงเห็นแต่ตอนที่เมื่อต้นที่เมื่อแต่เมียนแต่ความจะมวยหนึ่งจึงไม่ได้ไปเชื่อโรค บาตามันตรีกระนาปะประชาชนการปุชีคือลูกคนซ้ายหนึ่งได้บาตองตรีระบอกครูนจองตีบาตุบอยจึงมันตรีนุปรดมันเป็นจัดกระดอยสำคัญเอาแต่สมัตรร้องหนึ่งกระนาปะเจ็ดไลน์ประเทศในอยู่กระทานดำร้องตึงในกระทรวงอบรมคือลูกกรีสิงหลงได้มีเรื่องอาศัยเพลเพศในประเทศกรีของตะบงบรรทบปีดอกจัวเจิงมุระยะในเปิดไม่ไม่นี้ตะบานประทรวงอบรมดำลางธนะเอาแทนตีมือเป็นเตี้ยนอังกฤษระบอกครูนซ้ายในบานวีสมาชิกสภีปะประชังปีเนี้ยก็ตะบานรอทับปีบาลูกครูนซ้ายดำลางธนะเอาแท
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនៅថ្ងៃទី 2 ខែមិថុនាឆ្នាំ 2018 ចលនអ្នកនាងម្នាក់ស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗអំពីប្រព័ន្ធលំថ្ងៃប្រហោះនេះដែលរាយការណ៍ជូនដល់អ្នកខ្ញុំសោមមកសូមបញ្ចប់ត្រង់តែប៉ុណ្ណេះ លោកនាងមិនស្ដាប់ជាទីមេត្រីវិទ្យុ CMN នឹងមានសេចក្តីរាយការណ៍សំខាន់ៗមួយចំនួនទៀតដែលនឹងផ្សាយជូនទៅតាមលំដាប់សូមអញ្ជើញតាមដានស្ដាប់បន្តដល់មេត្រីព្រឹត្តិការណ៍សំខាន់ៗ លទ្ធផលបឋមនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាថ្មីៗកន្លងមកនេះនៅកម្ពុជាបានបង្ហាញថាក្រុមបកហ៊ុនសែនបាត់បង់អាសនៈមេឃុំនិងចៅសង្កាត់អស់ជាច្រើនយ៉ាងតិច4%អាសនៈដែលជាការបង្ហាញឲ្យឃើញថាអំណាចថ្នាក់ក្រោមជាតិមួយផ្នែកធំរបស់ហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាកំពុងរង្គោះរង្គើយ៉ាងដំណំ អ្នកវិភាគឯករាជ្យពីរូបនៅកម្ពុជាបានផ្ដល់ទស្សនវិភាគពុស្ដារតាមរយៈសេចក្តីរាយការណ៍របស់នាយកព័ត៌មាននៃវិទ្យុ CMN កញ្ញាបញ្ញាភិយដូចតទៅ អ្នកវិភាគថាគណៈបកប្រែគ្រួចជាតិអាចឆ្នះឆ្នោតយ៉ាងងាយបំផុតឆ្នាំ 2018 តាមរយៈលទ្ធផលបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី4មិថុនានេះ លទ្ធផលនៃការបោះឆ្នោតបានបង្ហាញឃើញថាគណៈបកប្រជាជនរបស់ក្រុមអ្នកប្រជាធិបតេយ្យនិងជាតិនិយមដឹកនាំដោយលោកកឹមសុខានិងធ្លាប់ដឹកនាំដោយលោកសំរងស៊ីបានដណ្ដើមអាសនៈពីគណៈបកប្រជាជនកម្ពុជាបានជាច្រើនរយឃុំសម្រាប់អាណត្តិទី4ដែលពីមុនមកបកប្រជាជននេះមានមេឃុំគ្រប់គ្រងរបស់ខ្លួនតែ46ឃុំប៉ុណ្ណោះក្នុងចំណោមមួយពាន់ 649ដែលគណៈបកប្រជាជនស្ទើរតែទាំងស្រុងអ្នកវិភាគពីរូបដែលស៊ីអឹមអិនសូមវិភាគលើលទ
ยกถึงท้าคือจะเรื่องรอสำคัญหนึ่งเชื่อประวัติศาสตร์ในคณะปะประชังบ้านบันดาลกันกับคมอย่างชนะปีคณะปะการอำนาจการบันดาลอาสนะนี้บ้านอย่างชนะคือบางแห่งอย่างเฉพาะท้าคณะปะประชังเรียนอัตโนมัติรอการประชันชนะปีปันดาประบายอย่างเปิดประกาศให้อ่านในชนะชนะติดพองในวิพีเมืองถึงท้าการปิดการประชันคมสังกัดตามตุ่มรอบระบอบประชาชนคือมันอ้อยดำไล่เลือกบุคคลมาปีคณะปะประชังหนึ่ง
ហើយបទពិសោធន៍ក៏មានតិចតួចដែរពួកគាត់ថាលទ្ធផលដែលបង្ហាញថាគណៈបកសង្គ្រោះជាតិដណ្ដើមបានយ៉ាងតិចប្រាំរយខុំដែលគណៈបកប្រជាជនធ្លាប់គ្រប់គ្រងតែឯងស្ទើរតែទាំងស្រុងមួយប្រាំរយសាយសិបប្រាំមួយខុំនេះឥឡូវគឺជាការបាត់បង់អំណាចថ្នាក់មូលដ្ឋានរបស់បកកណ្ដាលអំណាចយ៉ាងច្រើនរបស់បកកណ្ដាលអំណាចដែលកាន់អំណាចនៅកម្ពុជាជាខ្សែទឹកឆ្នាំមកនេះលោកបណ្ឌិតមីនីអ្នកសិក្សាបញ្ញាសង្គមយល់ឃើញថ
មុនយុទ្ធនាការរកសម្លេងឆ្នោតគេសង្កេតឃើញថាគណៈបកកណ្ដាលអំណាចប្រើប្រាស់ធនធានហិរញ្ញវត្ថុយ៉ាងច្រើនទៅលើអ្នកគ្រប់គ្រងនិងក្រុមមនុស្សមួយចំនួនដែលគេសង្ស័យថាមិនមានភាពច្បាស់លាស់គ្រប់គ្រងប្រាក់ប្រាក់ជាជនកម្ពុជាការប្រើប្រាស់ហិរញ្ញវត្ថុគឺជាផ្នែកមួយដែលអាចទាក់ទាញសម្លេងឆ្នោតបានដែលប្រសិនបើការប្រើប្រាស់នោះ ទៅលើមនុស្សមួយចំនួនដែលមិនបានគិតគូរពីអនាគតរបស់ខ្លួនច្បាស់លាស់លោកអានសវណ្ណរាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយសម្ដែងការភ្ញាក់ផ្អើលចំពោះលទ្ធផលបោះឆ្នោតដែលបកសង្គ្រោះជាតិដណ្ដើមបានពីគណៈបកប្រជាជនលោកយល់ឃើញថាវាជាមេរៀនមួយទៀតសម្រាប់បកកណ្ដាលអំណាចដែលខ្លួនបន្តបាត់បង់មេឃុំរបស់ខ្លួនមួយលើកទៀតហើយលោកថាការបាត់បង់អាសនៈប្រជាជនទៅឲ្យបកសង្គ្រោះជាតិពេលនេះទទួលបានការទុកចិត្តថែមទៀតពីប្រ
យ៉ាងណាក៏ដោយអ្នកវិភាគទាំងពីររូបនេះគិតថាវត្តមានរបស់លោកសំរង្ស៊ីនៅកម្ពុជាសម្រាប់ឆ្នាំ2018និងនាំឲ្យបកប្រឆាំងនេះកាន់តែងាយរកសម្លេងឆ្នោតថែមទៀតហើយនឹងអាចផ្ដួលរលំបកកម្មអំណាចបានយ៉ាងងាយនាងខ្ញុំបញ្ញាភិយវិទ្យុ ក៏លោកមកក៏ដូចជាបច្ចុប្បន្នខ្មែរអ្នកជំនាញយុទ្ធប្រកាសជាច្រើនទាំងនៅក្នុងនិងក្រៅប្រទេសកម្ពុជាបានរំលឹកជាប់ជាប្រចាំដល់ប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសកម្ពុជាបច្ចុប្បន្ននេះផងដែលអាចជួយបំបាក់កណ្ដាប់ដីរបស់អាណានិគមនិយមយួនប្រទេសវៀតណាមដែលចង់លៀបយកទឹកដីនិងបំបាត់ពូជសាសន៍ខ្មែរពិសេសជួយឲ្យប្រជារាស្ត្រខ្មែរសព្វថ្ងៃជៀសផុតពីវាសនាអាក្រក់ដោយបងប្អូនជនរួមឈាមខ្មែរកម
ឆ្លៀតក្នុងឱកាសនិយាយខ្ញុំសូមអញ្ជើញលោកអ្នកនាងស្ដាប់សំនៀងសោកសៅរបស់យុវជនខ្មែរក្រមរូបដែលថ្លែងសារទុកជំរាបដល់ខ្មែរគ្រប់រូបពិសេសជូនចំពោះប្រជាជាតិខ្មែរនៅឯដែនដីកម្ពុជាក្រោមសប្តាហ៍នេះ យុទ្ធសាស្ត្រឈ្នះឈ្នះរបស់បរទេសឈានពានលើកទឹកដីនិងបំបត្តិពុសាសគឺបំភ្លៃប្រវត្តិសាស្ត្រជាតិលោកបំបានអត្តសញ្ញាណជាតិនិងសំណើផុសតាំងដើមនៃប្រវត្តិសាស្ត្ររបស់ប្រទេសឬជំនឿជាតិដែលជាអ្នករងគ្រោះបើយើងពិនិត្យមើលទៅលើដែនដីកម្ពុជាក្រោមដែលជាមរតករបស់ដូនតាខ្មែរដែលបានបន្សល់ទុកឲ្យខ្មែរបច្ចុប្បន្នថែរក្សាបែរជាត្រូវបានវៀតណាមលេបយកបានទាំងស្រុងតាំងពីថ្ងៃទី4ខែមិថុនាឆ្នាំ1965មកតាមរយៈការផ្
ទាំងយួនកុម្មុយនីសខាងជើងនិងយួនសេរីខាងត្បូងបាននាំគ្នាបដូរឈ្មោះផ្លូវឈ្មោះភូមិឈ្មោះឃុំឈ្មោះស្រុកពិសេសឈ្មោះខេត្តខ្មែរទាំងដប់ពីរនៅទូទាំងដែនដីកម្ពុជាក្រោមគឺធ្វើការផ្លាស់ប្ដូរឲ្យទៅជាភាសាយួនប្ដូរជាច្រើនដងប្ដូរសារចុះសារឡើងគួរឲ្យកត់សម្គាល់តើការប្រព្រឹត្តបែបនេះរបស់ជនជាតិយួននិងរដ្ឋាភិបាលវៀតណាមជាការរើសអើងពូជសាសន៍ឬខ្មែរដែរឬយ៉ាងម៉េចតើនេះជាឆន្ទៈបំភ្លៃប្
ដែលមានការចាប់ផ្ដើមពីការសិក្សាជាក់ស្ដែងដែលខ្មែរកណ្ដាលបច្ចុប្បន្នត្រូវតែយកចិត្តទុកដាក់និងតាមដានសិក្សាឲ្យបានទៀងទាត់ឲ្យបានច្បាស់លាស់មុនពេលដែលកម្ពុជាបច្ចុប្បន្នត្រូវយួនវៀតណាមលៀបយកបានទាំងស្រុងនៃអនាគតដ៏ខ្លីដែរនោះដើម្បីជ្រាបច្បាស់អំពីថាតើយួនវៀតណាមបានធ្វើការផ្លាស់ប្ដូរឈ្មោះខេត្តខ្មែរទាំង 26 នៅទូទាំងដែនដីកម្ពុជាក្រោមប្ដូរយ៉ាងម៉េច យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់អត្ថបទស្រាវជ្រាវដ៏សំខាន់មួយរបស់លោកបណ្ឌិតស៊ុនជុំជួននាយកប្រតិបត្តិនៃសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍប្រចាំកម្ពុជាដែលលោកបានបញ្ជាក់នៅក្នុងសារណាដែលលោកបានប្រឡងជាប់ថ្នាក់អនុបណ្ឌិតកាលពីឆ្នាំ2014នៅរាជធានីភ្នំពេញនាងខ្ញុំមិនទុំនិងលោកកុសលអ្នកស្ម័គ្រចិត្តនៃវិទ្យុ CMN សូមអានជូនទាំងស្រុងដោយតទៅនេះការកែប្រែឈ្មោះខាត់ខ្មែរទៅជាភាសាវៀតណាមនៅក្នុងចំនួនងូឌឹមយីម 1 ព្រះត្រពាំងទៅជាយិន បិន 2 ស្រុកក្លាំងទៅជា សុកត្រាំង ទៅជា បាក់លាវ 3 មាត់ជ្រូកទៅជា អាងយ៉ាង ទៅជា ចៅដុក ទៅជា លំស្វៀង 4 ក្រមួនស ទៅជា ជើងធៀង ទៅជា រាជយា ទៅជា កឹងធើ ទៅជា បាស្វៀង ទៅជា អាងស្វៀង 5 ពលលាវ ទៅជា បាស្វៀង ទៅជា អាងស្វៀង 6 ទឹកខ្មៅ ទៅជា អាងស្វៀង ទៅជា កាម៉ៅ បាក់លាវ 7 ពីម ទៅជា គៀងយ៉ាង ទៅជា ហាទៀង រាជយា 8 ប្រិយឫស្សី ទៅជា សុងយិន 9 លុងហោ ទៅជា យិនឡុង ទៅជា យិនឡុង សាដែក 10 ពីមបារាជ ទៅជា លុងស្វៀង 11 រោងដំរី ទៅជា តៃនិង 12 ព្រៃនគរ ទៅជា សាយហ្គុន ទៅជា យ៉ាឌិនជើឡង 13 តូតាមុក ទៅជា ប៊ិនយៀង ទៅជា ប៊ិនឡុង 14 ផ្សារដែក ទៅជា គៀងសុង 15 ច្រវ៉ាត្រពាំង ទៅជា ហ្វឺថាន់ ទៅជា ហ្វឺឡុង 16 ខេត្តមេសរ ទៅជា ប៊ិនទួង 17 ខេត្តកោះកុង ទៅជា ប៊ិនទួង ទៅជា ឡុងអាង 18 ព្រះសូគា ទៅជា ហ្វឺកទ្វី ទៅជា ប៊ិនទ្វី 19 ខេត្តផ្សំអំបើស ទៅជា គៀងវ៉ា 20 ឈ្មោះថ្មី ទៅជា ឡុងអាង 21 អូកាប់ ទៅជា យ៉ុងតាវ សមត្ថកម្ម ដោយយោងទៅលើទស្សនវិស័យខាងលើជារួមយើងអាចសន្និដ្ឋានបានថាពលរដ្ឋខ្មែរក្រោមគឺជាពលរដ្ឋខ្មែរដែលស្របច្បាប់ទោះបីបានកើតនៅរស់នៅទីណាក៏ដោយហើយចំណុចនេះយើងអាចធ្វើសមត្ថកម្មបានដែលផ្ដោតលើការសិក្សាស្វែងរកអំពី 1 អត្តសញ្ញាណកម្ពុជាក្រោមនិងខ្មែរក្រោមត្រូវបានស្វែងយល់និងស្គាល់ជាសាធារណៈទី 3 សិទ្ធិនិងបញ្ហាប្រឈមនៃដំណើរជីវភាពរស់នៅប្រចាំថ្ងៃរបស់ខ្មែរក្រោមត្រូវបានលើកឡើងនិងវិភាគទៅតាមមាត្រាច្បាប់នានាទី 4
ការសន្តិថាននៅទិដ្ឋភាពរួមនៃខ្មែរក្រោមការរស់នៅរបស់ខ្មែរក្រោមអាចនឹងត្រូវបានគេទទួលស្គាល់ជាលក្ខណៈស្របច្បាប់យ៉ាងពេញលេញរួមនៅបានប្រកបដោយសុខដុមរមនានិងមានសុខសវត្ថិភាពនិងសុខសន្តិភាពគឺអាស្រ័យទៅលើកត្តាមួយចំនួនខាងលើនេះតេតតងទៅនឹងអត្តសញ្ញាណសម្គាល់រវាងខ្មែរក្រោមខ្មែរកណ្ដាលនិងជនជាតិវៀតណាមលោកស៊ិនសែនដែលជាអិស្សរជនវ័យចំណាស់ខ្មែរក្រោមមួយរូប លោកជាអតីតជាស្ថាបនិកនិងជានាយកប្រតិបត្តិសមាគមការពារសិទ្ធិមនុស្សខ្មែរកម្ពុជាក្រោមបច្ចុប្បន្នជាក្រុមប្រឹក្សាភិបាលរបស់ខ្មែរក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍលោកបានផ្ដល់បទសម្ភាសន៍កំឡុងពេលដែលខ្ញុំបានចុះធ្វើការសិក្សាស្រាវជ្រាវលោកបានមានប្រសាសន៍រៀបរាប់ថាខ្មែរក្រោមនិងជនជាតិវៀតណាមគឺជាជនជាតិពីរដែលមានអម្បូរនិងប្រវត្តិដើមកំណត់ខុសគ្នា ជាតិសាសន៍ទាំងពីរបានរួមរស់នៅក្នុងប្រទេសតែមួយដូចគ្នាដែលមានរយៈពេលរាប់រយឆ្នាំមកហើយការរស់នៅក្នុងស្ថានភាពបែបនេះវាជាការប្រឈមនឹងការបាត់បង់អត្តសញ្ញាណរបស់ជាតិសាសន៍មួយដែលមានភាពទន់ខ្សោយព្រោះថាធំនេះខ្មែរក្រោមដែលកំពុងរស់នៅលើដែនដីកំណើតអតីតកម្ពុជាក្រោមបច្ចុប្បន្នជាប្រទេសវៀតណាមកំពុងប្រឈមទៅនឹងការរលីសាបសូន្យនៅអត្តសញ្ញាណរបស់ខ្លួនទាំងស្រុងនៅពេលអនាគតប្រសិនបើខ្វះការរួមរស់សាមគ្គីថែរក្ស
ខ្មែរក្រោមខ្លះៗប៉ុន្តែដែលមានដូចជាលក្ខណៈអត្តសញ្ញាណដែលជាប់មកពីកំណើតឥរិយាបថការរស់នៅសិល្បៈសង្គមទំនៀមទម្លាប់វប្បធម៌សាសនាជាដើមទោះជាយ៉ាងណាក៏ដោយលក្ខណៈអត្តសញ្ញាណខ្មែរក្រោមដែលនៅសេសសល់នេះក្រៅពីខ្មែរក្រោមមានតែមនុស្សប៉ុន្មានអ្នកតែប៉ុណ្ណោះដែលបានដឹងក្រៅពីនេះកំថាឡាជលបរទេសសំបីបងប្អូនរួមឈាមខ្មែរនៅកម្ពុជា មួយភាគច្រើនបំផុតដែលមិនអាចបែងចែកបានរវាងខ្មែរក្រោមនិងជនជាតិវៀតណាមតែទោះជាយ៉ាងណាក្តីវាមិនមែនជាកំហុសរបស់បងប្អូនទាំងនោះឡើយអ្វីដែលជាគុណវិបត្តិនោះគឺយើងខ្វះនៅមធ្យោបាយក្នុងការធ្វើឲ្យជ្រាបជាលក្ខណៈសាធារណៈទូលំទូលាយរបស់ពលរដ្ឋតាមរយៈសំឡេងនេះខ្ញុំបាទមានបំណងរួមចំណែកស្ទីស្ដាងដើម្បីស្រោចស្រង់អត្តសញ្ញាណខ្មែរក្រោមដែលកំពុងប្រឈមនឹងការបាត់បង់នេះ ដោយពំនាំនៅចំណុចខ្លះៗដែលពាក់ព័ន្ធនឹងអត្តសញ្ញាណខ្មែរក្រោមដែលអាចជួយឲ្យសាធារណជនទាំងខ្មែរនិងទាំងបរទេសអាចបែងចែកបានរវាងខ្មែរក្រោមនិងជនជាតិវៀតណាមមកចងក្រងនៅក្នុងសំណេរនេះនឹងបានជួយផ្តល់ជាទុនចំណេះដល់មិត្តអ្នកអានទាំងអស់ដែលចាប់អារម្មណ៍ពីខ្មែរក្រោម យើងខ្ញុំមានសង្ឃឹមថាសំណេរនេះនឹងអាចជួយប្រយោជន៍មួយដល់បងប្អូនដែលកំពុងជួយច្រឡំចំពោះខ្មែរក្រោមថាជាជនជាតិវៀតណាមនោះបានចាក់ចេញពីការយល់ច្រឡំនេះហើយខ្មែរក្រោមទាំងអស់ក៏បានរួចផុតពីទុក្ខសង្ស្រេងដែលកើតចេញពីការយល់ច្រឡំនេះហើយទទួលបាននូវការផ្ដល់នូវឋានៈស្វាគមន៍ជាខ្មែរជាបងប្អូនរួមខ្សែលោហិតនិងរួមរស់ប្រកបដោយភាពសុខដុមរមនាទៅឲ្យស្ថិតនៅជាអមតៈ កម្ពុជាក្រោមខ្មែរកម្ពុជាក្រោមឬខ្មែរក្រោមពាក្យខាងលើនេះខ្មែរស្ទើរតែគ្រប់រូបអាចប្រមាណដល់ទៅ90%ដែលធ្លាប់លឺហើយក៏អាចចាំបាននឹងបានយល់តាមសັບនៃពាក្យទាំងនេះបានយ៉ាងងាយតែសម្រាប់អ្នកដែលយល់ដឹងពីអត្តន័យនៃពាក្យទាំងនេះមានចំនួនតិចតួចប៉ុណ្ណោះការមិនបានយល់ដឹងត្រឹមត្រូវតាមអត្តន័យនៃពាក្យខាងលើប្រាប់ឲ្យដឹងថាមិនបានយល់ដឹងអំពីអត្តសញ្ញាណនៃខ្មែរហើយអាចសន្និដ្ឋានគ្មានចំណេះដឹងក្នុង
ដែលមានទៅតាមលំដាប់ដោយតទៅនេះ ដោយដែលបានរៀបរាប់ទូទ្រុមកហើយកម្ពុជាក្រោមគឺឈ្មោះនៃដែនដីមួយភាគនៃចក្រភពខ្មែរដែលមានទំហំផ្ទៃក្រឡា កម្ពុជាក្រោមជាដែនដីដែលមានជាប់នៅផែនទីចក្រភពខ្មែរនាសតវត្សទី 16 បច្ចុប្បន្នផែនទីនេះមានដាក់តាំងនៅលើកញ្ចក់នៅដើមផ្លូវតំបន់តាំងពីពណ៌ទេសចរព្រះបរមរាជវាំងនៅជាប់ផ្លូវចេញពីព្រះបរមរាជវាំងបរិវេណខាងត្បូងផ្នែកខាងឆ្វេងដៃហើយផែនទីដែលបង្ហាញពីទីតាំងនៃកម្ពុជាក្រោមនៅផ្នែកខាងក្រោមបង្អស់នៃផែនទីទាំងមូលហើយបច្ចុប្បន្ននេះផែនទីទាំងអស់នៃដែនដីកម្ពុជាក្រោមដែលមាននៅក្នុងផែនទីនោះត្រូវបានគ្រប់
ហៅថាវៀតណាមខាងត្បូងហើយសម័យបច្ចុប្បន្នគេហៅថាណាមបូខ្មែរកម្ពុជាក្រោមឬខ្មែរក្រោមលោកយុនសែនបានរៀបរាប់ថាកម្ពុជាក្រោមគឺជាឈ្មោះរបស់ដែនដីមួយស្ថិតនៅជាប់ព្រំដែនប៉ៃខាងអាគ្នេយ៍នៃប្រទេសកម្ពុជានាពេលបច្ចុប្បន្នមានទំហំផ្ទៃកលាប្រមាណជាង 66 ក្រោមឬខ្មែរក្រោមនេះគឺជាឈ្មោះរបស់ប្រជារាស្ត្រខ្មែរដែលបានរស់នៅតពុយពងនៅដល់ប្រមូលផ្ដុំខ្លះឬប៉ៃខ្លះពីពេញនៅលើផ្ទៃដីកម្ពុជាក្រោមតាំងពីសម័យកាលដែនដីនេះជាផ្នែកមួយនៃចក្រភពខ្មែរកាលនោះខ្មែរកម្ពុជាក្រោមឬខ្មែរក្រោមនេះក៏ជាអាណាប្រជានុរាស្ត្ររបស់ព្រះរាជាខ្មែរតាំងពីពេលនោះផងដែរ ម្យ៉ាងទៀតដែនដីកម្ពុជាក្រោមនេះត្រូវបានស្ថិតនៅអំណាចគ្រប់គ្រងដោយផ្ដាច់មុខរបស់រដ្ឋាភិបាលប្រទេសវៀតណាមរាប់សិបឆ្នាំមកហើយបើគិតត្រឹមថ្ងៃទី4ខែមិថុនាឆ្នាំ1964នេះគឺមានរយៈពេល64ឆ្នាំមកហើយដោយមិនបានយកពេលដែលស្ថិតនៅអំណាចរបស់អាណានិគមប្រមាណជា80ឆ្នាំទៀតផងនោះក៏ដោយក៏ភស្តុតាងនេះជាច្រើននៅលើដែនដីនេះក្នុងពេលបច្ចុប្បន្ននៅតែបញ្ជាក់ប្រាប់អះអាងថា ដែនដីកម្ពុជាក្រោមនេះកាលពីអតីតកាលគឺជាភាគដីរបស់ខ្មែរដែលមិនអាចប្រកែកបានមានដូចជាមានប្រជារាស្ត្រខ្មែររាប់លានអ្នកដែលកំពុងរស់នៅទីនោះដោយប្រើប្រាស់ភាសាអក្សរទំនៀមទម្លាប់វប្បធម៌និងសាសនាតែមួយជាមួយគ្នាដែលខ្មែរនៅប្រទេសកម្ពុជាកំពុងគោរពប្រតិបត្តិនៅក្នុងពេលបច្ចុប្បន្ននេះនៅមានព្រះការជាប់ជាមួយនឹងទីតាំងភូមិសាស្ត្រមានដូចជា ឈ្មោះភូមិស្រុកឃុំនិងគុំខេត្តខ្មែរនៅទីនោះតែងតែហៅក្រៅផ្លូវការជាភាសាកំណត់របស់ខ្លួនភាសាខ្មែរបន្តវេនពីដូនតារហូតមកដល់សព្វថ្ងៃនេះនៅតែមិនព្រមបោះបង់ឡើយទោះបីជាអាញាធរទាំងពីសម័យអាណានិគមបារាំងផ្ដល់អាញាធរសព្វថ្ងៃនេះគេរៀបចំឈ្មោះថ្មីឲ្យទីតាំងនោះប្រើតាមផ្លូវការក៏ដោយនៅមានវត្តអារាមព្រះពុទ្ធសាសនាខ្មែរជាង 600 វត្តនិងព្រះសង្ឃខ្មែរក្រោម 90000រាប់មិនអង្គទៀតផងសមិទ្ធផលទាំងនេះគឺជាដំណក់ទឹកភ្នែកញឹកដំណក់ឈាម ក្រមមានលំបាកក៏មានដែលខ្មែរក្រមខំអត់ធ្មត់ថែរក្សាការពារបានដល់សប្តាហ៍នេះឆ្លៀតឱកាសនេះខ្ញុំសូមអនុញ្ញាតជម្រាបផងដែរថាខ្ញុំពិតជាមានអារម្មណ៍មួយហាក់នៅពេលដែលខ្ញុំកំពុងសរសេរត្រង់ចំណុចខាងលើនេះជាមួយគ្នានោះខ្ញុំមានអារម្មណ៍សង្វេគថាសម្រាប់បងប្អូនដែលមានអំបូរខ្មែរជាប់ពូជខ្សែលោហិតពីបុព្វបុរសខ្មែរប្រហែលជាមានអារម្មណ៍មិនខុសពីខ្ញុំឡើយហើយក៏អាចបន្ថែមការស្រឡាញ់និងអាណិតថែមទៀតចំពោះបងប្
ជាប់តាត្រឹមនេះមុននឹងជម្រាបលាខ្ញុំបាទកុសលនិងសហការីរបស់យើងខ្ញុំសូមអរគុណនិងសូមជូនពរសូមឲ្យលោកដានៀលមិនស្ដាប់នៅគ្រប់ទិសទីប្រកបតែពុទ្ធពរទាំង 4 ប្រការកុំបីឃ្លៀងឃ្លាតឡើយ